ស្ដីបងប្អូនទាំងអស់គ្នាទូនាទីធ្វើម្ហូបនឹងខ្ញុំបានមកដល់ទៀតហើយចាខ្ញុំនឹងបង្ហាញពីរបៀបមូលសាឡាត់ឲ្យបងប្អូនទាំងអស់គ្នាមើលបងប្អូនបានឃើញជារូបថតស្លឹកហើយមែនទេឥឡូវយើងមកមើលចាពីរបៀបធ្វើទាំងអស់គ្នាអូខេចាឥឡូវខ្ញុំមានគ្រឿងផ្សំដូចជាសសក់យើងចិត្តសបកវាស្អាតទៅពុះវាជាជ្រុងតូចអត់យកគ្រាប់ទេណាបងប្អូនទៅយកគ្រាប់គឺមូលទៅចេញទឹកហើយចាហើយការ៉ុតហ្នឹងក៏ដូចគ្នាដែរយើងកាត់វាជាជ្រុងតូចដូចសសក់អញ្ចឹងណាបងប្អូនចាគ្រឿងផ្សំដូចជាមានសសក់មានការ៉ុតមានជីហើយកូនសាឡាត់តូចហើយនឹងសាច់ក្តាមចាឥឡូវយើងកាត់ការ៉ុតហ្នឹងរួចរាល់ហើយបងប្អូនចាហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងសាច់ក្តាមមកបងប្អូនបើសិនជាបងប្អូនអត់ចូលចិត្តសាច់ក្តាមទេបងប្អូនអាចដាក់ជាមួយនឹងសាច់មាន់ត្រីចាឬក៏ជ្រូកបីជាន់ឬក៏សាច់បាតេអីចឹងទៅតាមចំណូលចិត្តរបស់បងប្អូនចាគឺងាយមែនតែនចាចំពោះគ្រឿងផ្សំក៏អត់មានអីពិបាករកដែរចាហើយសាច់ក្តាមរបស់ខ្ញុំហ្នឹងគឺអត់ដាក់ទាំងមូលទេបងប្អូនចាពុះវាជា2ព្រោះខ្ញុំធ្លាប់ធ្វើដាក់វាទាំងមូលទៅវារៀងធំបន្តិចចាមិនមែនថាវាអត់ឆ្ងាញ់អីទេវាឆ្ងាញ់ដែរប៉ុន្តែយើងពុះវាជា2ចឹងទៅមូលតែវារៀងតូចតិចណាឥឡូវបងប្អូនឃើញអត់គ្រឿងផ្សំគឺមានសសក់មានជីមានកូនសាឡាត់តូចមានសាច់ក្តាមហើយនឹងការ៉ុតចាគ្រឿងផ្សំផ្នែកបន្លែតែប៉ុណ្្នឹងឯណាបងប្អូនឥឡូវយើងមកធ្វើសោសវិញម្ដងចំពោះសោសមានខ្ទឹមហើយនឹងម្ទេសបើសិនជាចង់ហឹលដាក់ម្ទេសឲ្យច្រើនទៅប៉ុន្តែខ្ញុំតែប៉ុណ្្នឹងបានហើយវាហឹលហើយបងប្អូនចាហើយលាយជាមួយនឹងម៉ាយ៉ូណេចាបងប្អូនស្គាល់ណាណោះម៉ាយ៉ូណេចាលាយជាមួយនឹងម៉ាយ៉ូណេ2លាបព្រាបាយអញ្ចឹងទៅហើយខ្ញុំដាក់ជាមួយនឹងទឹកដោះគោខាប់ស្ករសអត់ដាក់ទេបងប្អូនព្រោះញ៉ាំទៅវាអត់ឆ្ងាញ់វាអត់ចូលជាតិគ្នាណាចាម៉ាយ៉ូណេជាមួយទឹកដោះគោគឺវាចាប់ជាតិជាងចាហើយទឹកដោះគោហ្នឹងអត់ដាក់ច្រើនទេដាក់តែបន្តិចទេបងប្អូនហើយលួចអំបិលបន្តិចមកប៊ីចេងបន្តិចមកហើយកូរសម្បល់ចូលគ្នាឲ្យសព្វបងប្អូនទាំងអស់គ្នាចារួចហើយសម្បាច់គុជឆ្មានៅពេលដែលយើងសម្បាច់គុជឆ្មាហើយយើងភ្លក់វាម្ដងទៀតថារសជាតិដែលយើងចង់បានហ្នឹងចាគឺល្មមនៅមានជាតិជូរហឹលបងប្អូនចាបើសិនជារៀងខាប់ទៅបងប្អូនអាចថែមជាទឹកក្តៅមកលាបព្រា2លាបព្រាចឹងតើវារៀងរាវបន្តិចប៉ុន្តែមិនមែនរាវពេកហើយក៏មិនខាប់ពេកដែរមកល្មមចាឥឡូវយើងមកមូម្ដងចំពោះការមូហ្នឹងក៏អត់មានអីពិបាកដែរគឺសបកណែមឆៅយើងនឹងឯងបងប្អូនចាយើងកាត់វាជា2មកយកទៅស្លក់ទឹកក្តៅដូចតណែមឆៅចឹងគ្រាន់តែថាខុសគ្នាត្រង់អត់មាននំបញ្ចុកអត់មានបាញ់ហយអីទេចាគឺមានតែបន្លែហើយនឹងសាច់ក្តាមនឹងឯងចាយើងមូទៅចានេះឃើញទេបងប្អូនចំពោះគ្រឿងផ្សំណាចាយើងមូទៅវាចេញជារាងសាឡាត់តូចមកតែម្ដងណាចាឃើញទេបងប្អូនស្រួលអត់ពិបាកទេចាមកហូបមួយមុខហ្នឹងយើងអាចធ្វើជាអាហារសម្រន់បានសម្រាប់បងប្អូនដែលគាត់ចង់សម្រល់គីឡូអីគឺញ៉ាំទៅគឺត្រូវហើយបងប្អូនព្រោះយើងញ៉ាំបន្លែបងប្អូនចាដល់ពេលដែលយើងមូហើយយើងលាបខ្លាញ់វាតិចប្រហងបងប្អូនទាំងអស់គ្នាបើមិនចឹងទៅកាន់ទៅជាប់ដៃស្អិតជាប់ដៃហើយចាហើយយើងកាត់វាជា2មកជាការស្រេចអីបងប្អូនគឺមានតែប៉ុណ្្នឹងឯងរបៀបមូសាឡាត់ទៅគឺស្រួលធ្វើបន្លែអីគ្រឿងផ្សំអីអស់ហ្នឹងគឺបងប្អូនអាចរកនៅលើទីផ្សារបានអូខេចាគឺមានតែប៉ុណ្្នឹងឯងឥឡូវខ្ញុំញ៉ាំឲ្យបងប្អូនទាំងអស់គ្នាមើលគឺឆ្ងាញ់ណាស់បងប្អូនណាក្នុងមួយអាទិត្យអីខ្ញុំធ្វើញ៉ាំប្រហែលជាក្នុង2ដង3ដងព្រោះខ្ញុំចូលចិត្តញ៉ាំបងប្អូនចាគឺឆ្ងាញ់មែនតើអាចធ្វើតាមវីដេអូរបស់ខ្ញុំបានណាបងប្អូនបើសិនជាចង់ធ្វើញ៉ាំចាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមើលវីដេអូរបស់ខ្ញុំចាគឺខ្ញុំអរគុណច្រើនមែនតើចាកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាអូខេអរគុណបាយបាយ